ក្មាច់សភ័យថៃរត់គេចតាមទ្វារក្រៅឡើងជីកទូកឆ្លលាត់ទៅផ្ទះដោយសារតែព្រួយបារម្ភពីការប៉ះទង្គិចជាមួយនឹងក្រុមអ្នកគ្រប់ត្រួតរបស់លោកភីតា ការការបោះឆ្នោតដកសិទ្ធិលោកភីតាមិនឲ្យឈោះជាពេកពីនាយករដ្ឋមន្ត្រីនៅក្នុងជុំទី2នៃការបោះឆ្នោតសាភ ীয় សមាជិកសាភ ীয় និងសមាជិកព្រឹទ្ធសភាថៃជាច្រើនរូបមិនហ៊ានចេញពីសាភ ীয় តាមភ្លើងមុខនោះទេដោយពួកគេមួយចំនួនគឺបានកិច្ចចិញ្ចឹមទៅតាមទ្វារក្រៅហើយឡើងជិះទូកតាមទំនល័យចៅប្រជាដើម្បីត្រឡប់ទៅផ្ទះវិញព្រោះតែ រួយបារម្ភពីការបះតង្កិចគ្នាជាមួយនឹងក្រុមអ្នកគមត្ររបស់លុប៊ីតានិងគណៈបក Muforward ដែលបានរួមពតសភា SAPORMIN THE NATION THAILAND បានជិះផ្សាយវីដេអូនៃការកិច្ចចិញ្ញរបស់សមាជិកសភានិងប្រសិទ្ធិថាអញ្ញាធរគំពុងផែប្រទេសថៃបានត្រៀមកងនាវាឫជាស្រាច់សម្រាប់សមាជិកសភាដែលមិនចង់ប្រជុំមុខដាក់គ្នាជាមួយក្រុមបតកកដែលបានរួមពតសភា បន្ទាប់ពីមេធនំគណៈបកមូវហ្វើវដលោកភីតាលឹមជរិនរតត្រូវបានផ្ជួបដំណើរពីសមាជិកសភាក្រុមអ្នកកមត្រូលលោកភីតាជាច្រលអ្នកដែលបានប្រមូលផ្តុំនៅវិមានប្រជាធិបតេយ្យបានបញ្ជ័យគំហងចំពោះសមាជិកប្រសិទ្ធិភាថៃដែលដឹករៀងលោកភីតាលឹមជរិនរតមិនឲ្យខ្លាចជានាយករដ្ឋមន្ត្រីដោយមេធនំចលនាប្រជាធិបតេយ្យបានប្រមានថាពួកគេនឹងបន្តតស៊ូគ្រប់តម្រងចាប់ពីពេលនេះតទៅហើយក្រុមខ្លួននឹងទៅរកសមាជិកប្រសិទ្ធិភាដល់មុខរបងផ្ទះតែម្ដង ហើយពួកគេបានចោទថាមេនំយោធាផ្ដាច់ការគឺជាអ្នកនៅពីក្រោយរឿងនេះជាអ្នកបំផ្លាញសេចក្ដីសង្គមរបស់ប្រជាពលរដ្ឋដែលបោះឆ្នោតគ្រប់ត្រលលោកភីតាកាលពីថ្ងៃទី14ខែឧសភាដោយក្រមបតកកអះអាងថាការដកសិទ្ធិរបស់លោកភីតាពីការចូលឈ្មោះជានាយករដ្ឋមន្ត្រីគឺស្មើនឹងបំផ្លាញសិទ្ធិសេរីភាពនិងសេចក្ដីសង្គមរបស់ប្រជាជនថៃ ការប៉ុនប៉ងតែងតាំងលោកភីតាជារដ្ឋមន្ត្រីបានប្រាជ័យនៅក្នុងការបោះឆ្នោតជុំទី2ក្រៅពីសមាជិកសភានិងប្រសិទ្ធិភាពជ្រាដរបានប្រឆាំងទៅនឹងការតែងតាំងរូបលោកដោយសំលេង395ទល់នឹង312និងអនុព្វេដ្ឋ8ដែលចំនួននេះវិរិតតែតិចជាងជុំទី1ទៅទៀត ក្រោយបញ្ចប់ជុំទី2ប្រធានសភាថៃបានកំណត់ការបរិឆេទសម្រាប់ការបោះឆ្នោតជុំបន្ទាប់សម្រាប់ដំណើរនីតិរំលឹកត្រីទី30របស់ថៃគឺនៅថ្ងៃប្រហស្សសប្តាហ៍ក្រោយពោលគឺនៅថ្ងៃទី27ខែកក្កដាដែលត្រូវបានគេរំពឹងថាពេកាភិបដែលជំនួសលោកភីតាអាចជាលោកស្រីថាថាវិសិន ពេទ្យជននយោបាយរដ្ឋមន្ត្រីរបស់គណៈបព្វភឿថៃដែលមានសម្ដែងចារលំដាប់ទី2នៅក្នុងសម្ពាននិមិត្តស្ទាំង8ដែលដឹកនាំដោយគណៈបព្វមូវហ្វើវើដអគ្គទិជននេះគឺជាស្ថានភាពអាប់ដេតចុងក្រោយពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយនៅប្រទេសថៃគណៈនេះខ្ញុំបាទណារ៉ានឹងគំការងារសូមអគុណនិងគ្រប់លាសូមសាកក្រុមទិជនបេធីវីនិងស្ពីតញូមកកានតែកម្មវិធីរឿងរបស់បរតថ្ងៃនេះលើបណ្ដាញសង្គម នៅក្នុងខែនេះខ្ញុំសូមលើកយកវិធានប័តពាក់ព័ន្ធទៅនឹងការពុលអន្ទូងបាទការពីដើមសប្តាហ៍យើងដឹងហើយគឺយើងបានផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងវិធានប័តមួយពាក់ព័ន្ធទៅនឹងការពុលក្តាមប្រៃឬក៏បុកលហុងក្តាមប្រៃប៉ុន្តែយើងងាកមកចាប់អារម្មណ៍ទៅត້ອງទៅនឹងអន្ទូងវិញម្តងអន្ទូងគឺមានតែងអន្ទូងទឹកសាបនិងអន្ទូងសមុទ្រហើយនៅក្នុងនោះយើងគិតថាអន្ទូងគឺជាមុខមហូបដែលត្រូវបានចាត់ទុកថាជាត្រី មួយប្រភេទដែលបងប្អូនប្រជាពលរដ្ឋមួយចំនួននៅតាមសកលសាចម្ការឬកន្លែងទីក្រុងបច្ចុប្បន្នពេញនិយមបរិភោគដោយសារតែអន្ទងគឺមានសារធាតុនិងអត្ថប្រយោជន៍ច្រើនចំពោះសុខភាពជាពិសេសគឺសម្រាប់ផ្លូវភេទបរុសតែម្ដងប៉ុន្តែតោងឲ្យមានការប្រុងប្រយ័ត្នចំពោះការបរិភោគដោយសារតែមានការប្រើមានពីអ្នកជំនាញ គឺការបរិភពច្រើនពេកគឺប្រឈមទៅនឹងករណីពលដីសាអ្វីបាទខ្ញុំនឹងជំរាបជូននៅក្នុងលំអិតនៅអត្ថបទនៅក្នុងកម្មវិធីរបស់យើងដីសាតែសុំដកស្រង់ទៅនឹងករណីពលអន្តងមួយដែលកើតមានឡើងនៅឯទីក្រុងហាណូយប្រទេសវៀតណាមបាទថ្មីថ្មីនេះបាទ គឺមានករណីពលអន្ទងបាទនៅឯទីក្រុងហានូយប្រទេសវៀតណាមនៅក្នុងពិធីជប់លៀងនៅក្នុងកិច្ចឋានរបស់ប្រជាជនវៀតណាមមួយគ្រួសារហើយបានមានការចូលរួម២មិត្តភក្តិចំនួន9អ្នកបាទនៅក្នុងចំណោម9អ្នកនេះមានអ្នកពលរហូតដល់8អ្នកមានសភាបធុនរកសញ្ញាដូចដូចគ្នាហើយក្នុងចំណោម8អ្នកដែលពលធុននោះគឺ3អ្នកធុនធងដែលម្នាក់គឺមានសភាបស្រាជាងគេគឺជាបានអ្នកទេ បាទឥឡូវយើងចូលដល់សាច់រឿងទាំងអស់គ្នានៅក្នុងនោះគឺបើតាមលោកវិជ្ជៈបណ្ឌិតខ្វៀនទ្រុងងៀននិយុជនម្ចំដូគ្រប់ក្រងជាតិពលនៃមន្ទីរពេទ្យបាញ់ឆ្មៃ Hospital ក្នុងទីក្រុងហាណូយប្រទេសវៀតណាមបានបញ្ជាក់ថាមានមនុស្ស8នាក់ត្រូវបានបញ្ជូនមកមន្ទីរពេទ្យភ្លាមភ្លាមបន្ទាប់ពីបរិភោគអន្ទុងដែលកម្ងង់ទាំងពីផលនិដ្ឋានមួយនៅក្នុងស្រុកភុកថោទីក្រុងហាណូយ នៅក្នុងចំណោមនោះមានករណីពលធនធ្ងរចំនួន3នាក់ហើយបន្ទាប់ពីធ្វើរកវិនិច្ឆ័យគឺមានជាតិពុលអន្ទង់បាទបរិញ្ញាអ្នកជំនួយម្នាក់ដែលមានอาการធូស្បើយជាងគេបាននិយាយប្រាប់អ្នកកសាតក្នុងស្រុកថាពួកគាត់មានគ្នាសរុប9នាក់ដែលបានចូលរួមក្នុងពិធីជប់លៀងនៅកេតឋានរបស់មិត្តភ័ក្ដិនៅក្នុងស្រុកភកធោហើយបានបរិភពអន្ទង់នៅក្នុងការពេលល្ងាចថ្ងៃសប្តាហ៍មុន ហើយបំបីអ្នកដែលរួមទាំងរូបគាត់ឯនោះត្រូវបានបញ្ជូនមកកាន់មន្តីបែបភ្លាមភ្លាមនៅថ្ងៃដែលជប់លៀងរួចរលក្រោយពីកាត់អការៈពលហើយមានតាមម្នាក់ប៉ុណ្ណោះដែលមានអការៈធម្មតាដែលអាចតែញ៉ាំតិចជាងគេគាត់អាងថានេះជាលើកទី1ហើយដែលគាត់បានញ៉ាំត្រៃអន្ទងប្រភេទនេះ4ម៉ោងបន្ទាប់ពីញ៉ាំវាគាត់ទៅទទួលរងនៅភៀបអស់កម្លាំងហិតហើយទុនដៃទុនជើងឈឺក្បាលក្អួតរឹងធ្ងាមិនដាច់ស្ពឹកនិងជុកមូលក្នុងពោះជាបន្តបន្ទាប់ ហើយនៅក្នុងចំណោមអ្នកជំងឺនោះគឺស្រ្តីម្នាក់ដែលបានចូលរួមក្នុងវិធីចុបលៀងនោះដែរដែលមានរោគសញ្ញាឈឺសាច់ដុំទុនដៃទុនជើងនិងរឹងស្គាមក៏ដូចជាដាតស្ពឹកហើយនាងក៏បានទូរស័ព្ទទៅអ្នកចូលរួមផ្សេងទៀតនៃវិធីចុបលៀងនោះហើយក៏បានដឹងថាពួកគេទាំងអស់ស្ទើរតែមានរោគសញ្ញាដូចដូចគ្នាហើយក្រោយមកនាងក៏ត្រូវបានសមាជិកគ្រូសាបញ្ជូនមកកាន់មន្ទីរពេទ្យផងដែរបើតាមការបញ្ជាក់របស់លោកវិជ្ជបណ្ឌិតខ្វៀនទรงមាន នយោបាយប្រចាំដូគ្រប់គ្រងជាតិពលនៃមន្ត្រីពេទ8បាច់ឆ្មៃបានប៉ាប់កាសែតថយធុយយុគថាអ្នកជំងឺ3នាក់ដែលមានសភាពធនធានកោជាងគេនោះឥឡូវនេះបានផត់គ្រោះថ្នាក់ហើយហើយកំពុងទទួលការពិចារណាបន្ថែមទៀតលោកអជាអតីតខឿនបានបញ្ជាក់ថាការពុលអង្គគឺជារឿងធម្មតាក្នុងចំណោមករណីពុលអាហារសមុទ្របាទអញ្ចឹងមានន័យថាអង្គនោះគឺអង្គសមុទ្របាទដែលនៅក្នុងនោះគឺគាត់បានបញ្យលថា ការពុលសត្វសមុទ្រគឺបੰដាមកពីសារាយដែលផលិតជាតិពុល Cqua tetra ខណៈដែលជាប្រភេទអាហារសម្រាប់ត្រីប្រមូលដុំជាតិពុលនៅក្នុងត្រីបន្តិចដុំតិចម្ដងហើយមានត្រីរອບរយប្រភេទដັ້ງអន្ទូងផងដែរទាំងសត្វសមុទ្រផងដែរនឹងគឺស្ទុកសារធាតុពុល Cqua tetra នេះហើយអសារាយដែលមានជាតិ Cqua tetra នេះគឺពេលដែលត្រីស៊ីអត់ពុលទេប៉ុន្តែវាពុលដល់រាងកាយមនុស្ស ជាតិពលនេះបណ្ដាឲ្យមានរោគសញ្ញាកាពះពវៀនប៉ុន្តែជាចម្បងបណ្ដាឲ្យមានរោគសញ្ញានៃប្រព័ន្ធសរសៃវ៉ាស្តាត់បន្ទាប់មកអ្នកជំនាញមានការឈឺចាប់ក្នុងពោះរាកចង្វាក់បៃដងលូតខော့ប្រកក្ដីអារម្មណ៍មិនស្រួលពេញរាងកាយឈឺចុកចាប់ស្ពឹកខោស ாய் សាច់ដុំឬខ្វិនជាដើមលោកវិជ្ជបណ្ឌិតខ្វិនបានបញ្ជាក់ថារោគសញ្ញានៃកាពលអន្ទុងគឺនៅតែបន្តកើតមានសូម្បីតែច្រើនខែក្រោយមកនៃការបរិភោគកាដ ாய் បាទអ្នកជំនាញនៅតែមាន ពីប្រសិទ្ធិសោលបាទបើសិនជាមានសារធាតុពុលស៊ីខ្វាទីរានោះបាទហើយស៊ីខ្វាទីរានេះគឺពិបាកទប់ស្កាត់ខាងណាស់ព្រោះជាតិពុលគ្មានក្លិនគ្មានរសជាតិហើយมันអាចបំផ្លាញដោយសេតានអាភិបត្រត្រជានឹងมันមានកំណត់អត្តសញ្ញាណដោយភ្នែកទទេនោះទេមួយជោគបែបតែមួយគុណក្នុងការបង្ការជំងឺអឺកំអួយពុលជាតិពុលនេះគឺកំបោរិភពបន្ទុងនិងត្រីដែលស៊ីផ្កាថ្មសារាយនេះច្រើនពេក ជាពិសេសគឺកុំបរិភពត្រីសមុទ្របាទហើយក្នុងនោះគឺគាត់បាច់បញ្ជាក់ថានៅពេលដែលពុលโรកសញ្ញាទូទៅនៃការពុលអង្តុងហ្នឹងគឺเรียกក្អួតជាពោះសាច់ដុំកន្ត្រាក់ហើយជារឿយរឿយលេចចេញពី2ទៅ6ម៉ោងបន្ទាប់ពីបរិភពអង្តុងភ្លាមភ្លាមដូច្នេះហើយសូមបងប្អូនជាវិរដ្ឋទាំងអស់គ្នាមិនថានៅខ្មែរឬកវីតណាមទេបាទគឺតាមតែជំនាញបាពាវនិយគុំអោយញ៉ាំអង្តុងច្រើនពេកជាពិសេស គឺកុំញ៉ាំគ្រឿងក្នុងរបស់អន្ទង់តែម្ដងបាទបើមិនសោកមិនចង់ជួបករណីនៃការពុលហើយបើសិនជាកើតមានករាៈដែលវិជ្ជាបណ្ឌិតបានបញ្ជាក់នេះគួរតែបាទគឺទៅរកក្រុមគ្រូពេទ្យជំនាញឲ្យបានតន់ពេលវេលាបង្ការកុំឲ្យករណីពុលធ្ងន់ធ្ងរឈានទៅដល់ការស្លាប់បង់ជីវិតនោះបាទនេះគឺជាករណីនៃការ អ uh, ពុលអន្ទុងបាទដែលកើតឡើងនៅប្រទេសវៀតណាមប៉ុន្តែយើងដឹងហើយថាអន្ទុងដូចខ្ញុំនិយាយអញ្ចឹងគឺជាអាហារមួយពេញនិយមក៏លើសម្រាប់ប្រជាប្រដកម្ពុជាដូចគ្នាបាទអរគុណតើលោកអ្នកធ្លាប់ជួបប្រទេសជាមួយនឹងអាការៈពុលអន្ទុងឬក៏ពុលអេហ្វស៊ីហើយមានអាការៈបែបម៉េចដែរស្ដៀងឬក៏ដូចទៅនៅក្នុងអាការៈរបស់អ្នកជំងឺឬក៏ជនរងគ្រោះដែលពុលអន្ទុងនៅវៀតណាមដែរទេអាចចែករំលែកបទពិសោធន៍របស់លោកអ្នកនៅក្នុងកម្មវិធីរបស់យើងបានតាមរយៈខមមិនលើវីដេអូនេះករណីនេះខ្ញុំបាទដារ៉ានៅក្រុមគងងាសូមអរគុណ ត្រាំីកម្ពុជា premium draft រੂចីស្រស់បំផុត